ថ្ងៃនេះដាក់មក trip ជាមួយនឹងពួកម៉ាក់ទៅញ៉ាំទៅជ្រូកអាំងនៅបដាហើយវីដេអូហ្នឹងតាំងខ្ញុំបានម៉ូតូដំបូងឯណាគ្នាទៅបានថ្មីថ្មោងអញ្ចឹងយកមកជិះសាអីចឹងណា ទៅតែបានម៉ូតូអញ្ចឹងយកជាមួយនឹង shade កលាបយកមកលាបឲ្យមានហុងស៊ុយមើលតែប្រើទៅមិនមែនក្រហមឆ្អិនឆ្អៅទេណាគ្នាគឺយើងអាច blend វាយូរទៅចេញពណ៌ផ្កាឈូកឡើងស្អាតតែចង់បានមុខពណ៌បែប strawberry strawberry ប្រើជាមួយនឹង shade នេះគឺត្រូវតែម្ដងបន្ទាប់មកខ្ញុំយកជាមួយនឹង shade កូលាន់ហ្នឹងមកធ្វើ cream លាបចឹងទៅឃើញមាត់របស់យើងពណ៌នោះស្អាតមែនតើហើយយើងដាក់ជាមួយនឹង shade កូលាបក្តៅក្នុងខាងក្នុងមកអូយគឺស្អាតហ្មង make up របស់ខ្ញុំគឺងាយងាយអ្នកគ្នាប្រើជាមួយផ្កាប្លោះគឺលឿនអញ្ចឹងឥឡូវហ្នឹងបានជុំគ្នាហើយហើយខ្ញុំទៅហ្នឹងគឺទៅ4ម៉ូតូអ្នកគ្នាខ្ញុំឃើញមានបងប្អូនជាច្រើនគាត់ចង់ដឹងថាខ្ញុំកម្ពស់ប៉ុន្មានបានជិះម៉ូតូហ្នឹងបានអញ្ចឹងណានិយាយទៅខ្ញុំ1.68ម៉ែត្រខ្ពស់ដែរគ្រាន់ថាម៉ូតូហ្នឹងវារៀងខ្ពស់ជាងខ្ញុំអញ្ចឹងណាបាទខ្ញុំជិះរៀងចអើរចូលវីដេអូយើងវិញឥឡូវហ្នឹងខ្ញុំបានមកដល់កន្លែងជ្រូកអាំងហើយគេទៅគឺតំណងមែនតើញ៉ាំជាមួយទឹកប្រហុកហើយខ្ញុំយកចិត្តមកញ៉ាំមែនតើហ្មងអ្នកគ្នាដោយសារញ៉ាំទៅស្រួយស្រួយឆ្ងាញ់ហ្មងមើលតមាត់ខ្ញុំទៅដឹងហើយអ្នកគ្នាដាក់ឡើងពឹងប៉ុណ្ណានៃហ្មងជាពិសេសញ៉ាំមួយបន្លែកាន់តែឆ្ងាញ់បន្ទាប់ពីញ៉ាំហើយក៏នាំគ្នាជិះតាមវងធំមកចុំអីចឹងណាដោយសារផ្លូវហ្នឹងគឺធំហើយរៀងស្ងាត់ល្អឃើញខ្ញុំជិះម៉ូតូហ្នឹងបានមិនមែនខ្ញុំទប់ម៉ូតូរួចទេអ្នកគ្នាបានតែជិះទេព្រោះអីម៉ូតូហ្នឹងវារៀងធ្ងន់ខ្លាំងហ៎ចឹងបើថាអ្នកទិញតើតគាត់ជើងដល់ដីទៅស្រួលជិះជាងហ្នឹងហើយអ្នកសួរពី model ម៉ូតូរបស់ខ្ញុំហ្នឹងគឺ Yamaha R6 010 អ្នកគ្នាកម្លាំងម៉ាស៊ីនរបស់វាគឺ 600 cc ហើយពេលពាក់ខ្លីជិះគឺក្តៅជើងសាហាវ។